សួស្តីឆ្នាំថ្មីប្រពៃណីខ្មែរចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី16មេសាលោកអ្នកនឹងទទួលបានលុយបន្ថែម 100% រាល់ពេលបញ្ចុះលុយនិងមានឱកាសឈ្នះរង្វាន់ iPhone ចំនួន5គ្រឿងជារៀងរាល់ថ្ងៃសម្រាប់លទ្ធផលអ្នកឈ្នះជារៀងរាល់ថ្ងៃសូមតាមដានទំព័រ Facebook Mitphone កាន់តែជិតស្និទ្ធ